សួស្តីបងប្អូនទាំងអស់គ្នាបាទឥឡូវថ្ងៃនេះបាទជួបខ្ញុំនៅក្នុងវីដេអូថ្មីមួយទៀតបាទវីដេអូនេះដែរខ្ញុំនឹងនិយាយអំពីការបង្កើតនៅប៊ូតុង Subscribe បាទប៊ូតុង Subscribe បាទប៊ូតុងនេះគឺមានសារៈសំខាន់សម្រាប់បងប្អូនដែលគាត់ធ្វើវីដេអូបាទទៅផុសទៅលើបណ្ដាញ YouTube បាទបណ្ដាញ YouTube ប៉ុន្តែប៊ូតុង Subscribe នេះគឺវាមានស្រាប់ហើយប៉ុន្តែគ្រាន់តែថាយើងយករូបយើងគ្រាន់តែយករូបយើងនឹងយកមកបំពេញនៅត្រង់នឹងតែប៉ុណ្្នឹងទេបាទអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនទាំងអស់គ្នាអាចជួបខ្ញុំបាទតោះហ្នឹងហើយឥឡូវបងប្អូនទាំងអស់គ្នាខ្ញុំសូមបង្ហាញនៅប៊ូតុងនោះមួយបាទតើប៊ូតុងនោះជាប៊ូតុងរបៀបណាហើយយើងដាក់រូបយើងរបៀបណាបាទឥឡូវខ្ញុំសូមបែកខោចូលបងប្អូនទាំងអស់គ្នាចូលទៅក្នុង gallery របស់ខ្ញុំបាទចូលទៅក្នុង gallery បន្តមកខ្ញុំនឹងទៅរកប៊ូតុងដែលខ្ញុំធ្វើបាទបាទខ្ញុំចុចសិនបាទបន្តមកនេះបងប្អូនទាំងអស់គ្នាខ្ញុំសូមបង្ហាញប្រាប់បងប្អូនតែម្ដងបាទបាទនេះឃើញទេបងប្អូនទាំងអស់គ្នាយើងយករូបយើងយកមកដាក់អញ្ចឹងបាទកម្មវិធីដែលធ្វើប៊ូតុង Subscribe យើងធ្វើនៅកម្មវិធីចំនួន2នេះបាទប៉ុន្តែកម្មវិធីដែលល្អៗគឺវាមានចំនួន4នេះបាទបងប្អូនទាំងអស់គ្នាគឺចំនួន4នេះប៉ុន្តែឥឡូវយើងធ្វើប៊ូតុង Subscribe យើងធ្វើនៅកម្មវិធី2នេះសិនបាទបាទអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនត្រូវចូលកម្មវិធីនេះដើម្បីកាត់រូបភាពយើងសិនបងប្អូនទាំងអស់គ្នាអញ្ចឹងបន្តមកយើងមកដល់ត្រង់នេះអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវជ្រើសរើសយករូបអត់ថតរបស់បងប្អូនមួយសម្លឹកបាទឥឡូវបងប្អូនដែលអាចយកបានគឺបងប្អូនត្រូវចូលមកត្រង់នេះបាទនេះអានេះនេះអារូបនេះជ្រុងរឿងនេះហ្នឹងបងប្អូនចុចមកលើហ្នឹងមកបន្តមកបងប្អូនត្រូវជ្រើសរើសយករូបរបស់បងប្អូនមួយបាទឥឡូវយើងចូលមកដល់ត្រង់នេះបាទអញ្ចឹងយើងយកចុចត្រង់នេះមកដើម្បីយករូបយើងតាំងតែប៉ុណ្្នឹងខ្ញុំកាត់រូបហើយបាទប៉ុន្តែខ្ញុំចង់បង្ហាញប្រាប់បងប្អូនម្ដងទៀតអញ្ចឹងយើងយកត្រង់នេះមក scroll ឡើងលើបងប្អូន scroll ឡើងលើយក gallery របស់យើងបន្តមកបងប្អូនត្រូវជ្រើសរើសរូបបងប្អូនចំនួន1បាទចំនួន1អញ្ចឹងនេះខ្ញុំយករូបនេះរូបដដែលហ្មងទៅបាទអញ្ចឹងបងប្អូនត្រូវជ្រើសមកយករូបណាមួយអូខេបន្តមកបងប្អូនត្រូវយកទំហំបាទទំហំនេះបាទនេះ1នឹងចូលមកបងប្អូនវែងចែកបាទវែងអញ្ចឹងអញ្ចឹងតោះតែយើងកាត់ត្រង់នេះយើងត្រូវយកតម្រឹមបាទបន្តមកបងប្អូននឹងឃើញនេះអាពងមូលនេះបងប្អូនចុចមកលើនឹងមកគឺវានឹងកាត់រូបបងប្អូនឲ្យទៅជាមូលបាទអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យរូបនេះយើងនេះរៀងធំតិចបងប្អូនអាចបង្រួមអានេះឡើងមកអានេះក៏បានអានេះក៏បានអានេះក៏បានដែរបាទស្រេចតែបងប្អូនបាទអញ្ចឹងខ្ញុំបង្រួមមានតិចមកបាទបាទបង្រួមប៉ុណ្ណឹងបើខ្ញុំទាញមកបាទអញ្ចឹងវារៀងធំតិចឲ្យរូបយើងអូខេបន្ទាប់ពីបងប្អូនកាត់របៀបនេះឲ្យបងប្អូនចុចពាក្យ select នេះរូបស្អីនេះអាសញ្ញាធីកនេះចុចលើនឹងមកបាទបាទបន្ទាប់ពីបងប្អូនចុចធីកមកគឺវានឹងនាំរូបថតរបស់បងប្អូនដែលមានរង្វង់មូលនេះចូលមកក្នុងត្រង់នេះហើយបាទឥឡូវយើងសូមកែកុនរូបយើងបន្តិចទៅបងប្អូនទាំងអស់គ្នាបាទបន្តមកបងប្អូនទាំងអស់គ្នាត្រូវមើលត្រង់នេះបាទត្រង់នេះបងប្អូន scroll ឡើងមកលើតិចមកបាទបងប្អូនយកត្រង់នេះបាទត្រង់នេះចុចមកបងប្អូនទាំងអស់គ្នាបើកត្រង់នេះមកបាទបើកមកនេះបងប្អូនទាំងអស់គ្នានឹងឃើញរង្វង់ហើយអញ្ចឹងរូបយើងនឹងវាដូចជាវាផ្សាយពេកអញ្ចឹងបងប្អូនអាចសេរី color នេះឲ្យចុះមកក្រោមមកបាទបន្ទាប់មកបងប្អូនត្រូវនេះអានេះទាញអានេះចូលមកបន្តិចមកបាទឃើញទេបងប្អូននឹងឃើញរូបយើងពណ៌ខ្មៅហើយឃើញរូបយើងពណ៌ខ្មៅយើងខ្មៅតិចហើយអញ្ចឹងបងប្អូនទាំងអស់គ្នាចុចយកប៉ុណ្ណឹងមកបាទឲ្យបងប្អូនទាំងអស់គ្នាចុចនេះបងប្អូនទាំងអស់គ្នាមើលអានេះបងប្អូនទាំងអស់គ្នាឃើញនៅពេលដែលយើងចុចបើកមកនេះឃើញហ្នឹងវាមានរង្វង់រាងស្អាតបាទបងប្អូនសាកចុចបិទវិញមើលឃើញវារាងស្មើចេះយើងចុចបើកអាហ្នឹងមកគឺរង្វង់វារាងស្អាតបាទអញ្ចឹងយើងធីកមកអូខេបន្តមកបងប្អូនយកត្រង់នេះអញ្ចឹងស្រេចតែបងប្អូននេះចង់បើកឬមិនបើកអាហ្នឹងគឺបងប្អូនឯនេះគ្រាន់តែខ្ញុំធ្វើការបង្ហាញអញ្ចឹងណាបាទបន្តមកយើងបើកអានេះទៀតមកវានឹងឃើញរង្វង់រង្វង់មួយពណ៌សហើយបងប្អូនអាចពណ៌ហ្នឹងធំទៅប៉ុណ្ណាក៏បាននេះឃើញហ៎បាទអញ្ចឹងខ្ញុំសូមយកទូចទេបាទសូមយកត្រឹមតែ3ទេឬក៏4ហ្នឹងបន្តមកបងប្អូនចុចធីកមកចុចធីកបាទបន្ត
តមកមានអីទៀតទេប៉ុណ្ណឹងអញ្ចឹងយើងគ្រាន់តែចុចចុចតែនេះមកបាទយកឲ្យស្មើមកបាទអញ្ចឹងអូខេបន្តមកបងប្អូនចុចសញ្ញាពីនេះមកក៏ប៉ុណ្ណឹងមកវាជាការស្រាច់ហើយអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវកាត់ណានេះកាត់អាសាច់ខាងក្រៅរូបយើងនឹងចេញអស់បាទធ្វើម៉េចឲ្យវាបាត់ជាប់ទេបាទអញ្ចឹងបងប្អូនត្រូវចុចមកលើត្រង់នេះចុចចុចត្រង់នេះបងប្អូនចុចមកតោះមកបងប្អូនចុចត្រង់នេះបាទចុចត្រង់នេះមកបងប្អូននឹងឃើញនេះនេះរង្វង់ខាងក្រៅនេះគឺវាដាច់ចេញទាំងអស់បាទនៅទៅរូបយើងទេហ្នឹងហើយបន្តមកបងប្អូនចុច save មកបាទចុចត្រង់នេះចុចត្រង់ហ្នឹងដើម្បី save រូបយើងបាទបងប្អូនចុច save image នេះនេះ save as image នេះបាទបងប្អូនចុចមកត្រង់ហ្នឹងមកបន្តមកបងប្អូនចុចពាក្យ save នេះទៀតមកបាទ to gallery នេះបាទអូខេបន្តមករូបយើងហ្នឹងគឺវាទៅជាប់ហើយបងប្អូនអរគ្នាបាទវាជាប់ហើយបាទអញ្ចឹងខ្ញុំសូមចូលទៅមើលឲ្យបងប្អូនមើលបន្តិចទៅរូបហ្នឹងរូបហ្នឹងគឺវាជាប់នៅក្នុងកម្មវិធីរបស់វាបាទនេះបងប្អូនអរគ្នានេះរូបហ្នឹងគឺវាជាប់នៅហ្នឹងហើយបាទខ្ញុំធ្វើពីហើយអញ្ចឹងអូខេឥឡូវកុំឲ្យខាតពីយូរបងប្អូនអរគ្នាអាចចូលទៅក្នុងកម្មវិធី Khan Master តែម្ដងបាទចូលមកបាទបន្ទាប់ពីបងប្អូនចូលទៅកម្មវិធី Khan Master ហើយបងប្អូននឹងឃើញទម្រង់បែបនេះបាទអញ្ចឹងបងប្អូនត្រូវចុចលើសញ្ញាបូកនេះមកបន្តមកបងប្អូនចុចលើនេះបាទចុចមកលើទម្រង់ទៅទីបាទទម្រង់ទៅទីបន្តមកបងប្អូននឹងឃើញទម្រង់បែបនេះទៀតបងប្អូនចុចលើ media នេះមកបាទអញ្ចឹងបងប្អូនត្រូវជ្រើសរើសវីដេអូបតុង subscribe នោះមួយបាទនេះបងប្អូនអរគ្នាបាទចុចមកត្រង់ហ្នឹងអញ្ចឹងយើងជ្រើសរើសអាញ៉ឹងបតុង subscribe នេះបាទបាទបន្តមកយើង select វាមកចុច click នេះមកបាទប៉ុណ្ណឹងរួចហើយបងប្អូនអរគ្នាបាទយើងគ្រាន់តែដាក់រូបយើងនៅលើនេះនៅលើអាចំណុចត្រង់នេះទេអញ្ចឹងបងប្អូនទាំងអស់គ្នាបានហើយអញ្ចឹងបន្តមកបងប្អូនទាំងអស់គ្នាត្រូវជ្រើសរើសស្ទប់នេះមកបាទស្ទប់បាទបន្តមកបងប្អូនយក media ខាងលើហ្នឹងហើយមកដល់ទម្រង់បែបនេះបងប្អូនទៅត្រូវជ្រើសរើសរូបដែលបងប្អូនកាត់នៅកម្មវិធីនោះហើយបងប្អូនត្រូវជ្រើសនេះនៅក្នុងនេះកម្មវិធីនឹងរូបនឹងបាទបន្តមកបងប្អូនរើសរូបដែលបងប្អូនបានកាត់បាទអញ្ចឹងចុចមួយណាក៏បានដែរបាទនេះគឺជាបតុកនេះគឺជារូបបាទអញ្ចឹងបងប្អូនត្រូវទាញបតុកនឹងឲ្យមកនេះបន្តិចមកដើម្បីឲ្យយើងឃើញរូបយើងមិនរួមរូបនឹងឲ្យប្រពន្ធឲ្យវាមានទំហំប៉ុននឹងរង្វង់របស់វាបាទរង្វង់របស់វាបបណ្ណេះមកគឺវារួចហើយបងប្អូនអរគ្នាបាទកាត់អានេះថយមកបន្តិចមកចុចធីកសិនបាទអញ្ចឹងខ្ញុំសូមមើលតិចសិនបាទបងប្អូនអរគ្នាទាញចេះឲ្យតើវាអារង្វង់នេះរង្វង់មួយនេះវាលោតមកនេះរង្វង់នោះលោតនៅពេលណាបាទបងប្អូនត្រូវទាញមកបាទបាទឥឡូវយើងទាញចុចលើរូបយើងវិញបាទទាញមកដល់នេះមកបាទយើងចុចយករូបយើងសិនបាទយើងត្រូវនេះរើសអានេះចុចយើងទៅរើសអានេះបាទអូខេយើងទាញរូបយើងមកវិញតិចទៀតអត់កើតទេបាទយើងដូរអានេះវិញយកខប់វិញអូខេយើងយករូបទៅនេះមកអូខេនេះបងប្អូនអរគ្នាយើងដាក់ទំហំឲ្យប៉ុនអារបស់វាបាទបាទចាំមើលសុំមើលបន្តិចអូខេឥឡូវយើងទាញអានេះមកវិញបន្តិចបាទដើម្បីកុំឲ្យវាឃើញ YouTube នោះនៅពេលដែលវារត់មកគឺវារត់ស្មើតែម្ដងបាទចុចមើលម្ដងទៀតអូខេគឺវាឃើញហើយបាទឃើញស្អាតហើយបងប្អូនអ្នកគ្នាសាកចុចមើលបាទអូខេយើងទាញមកវិញបន្តិចសិនបាទមើលទៅអត់ត្រូវទេទាញមកវិញបន្តិចបាទមើលម្ដងទៀតបាទ
បាទយើងផ្លេម្ដងទៀតអូខេគឺប៉ុណ្្នឹងគឺវារួចស្រេចហើយបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនអ្នកគ្នាត្រូវសេវវាមកបាទសេវចុចមកលើត្រង់នេះបន្ទាប់មកបងប្អូនចុចពាក្យរសាបាទរសាបាទបន្ទាប់មកចុចលើនេះមក HD យកទំហំធំតិចទៅអូខេចុចយល់ព្រមបាទបែកថយក្រោយបាទបែកថយក្រោយអាពណ៌ខៀវខៀវនេះគឺវាអាចដាច់ទេអញ្ចឹងខ្ញុំសូមឧទាហរណ៍ប្រាប់បងប្អូនមួយណាបងប្អូនអស់នេះបាទឥឡូវខ្ញុំចុចយករូបនេះសិនបាទខ្ញុំសាកមើលរូបនេះមួយវីដេអូនេះមួយបាទចុចមកបាទដើម្បីបង្ហាញប្រាប់បងប្អូនអស់គ្នាក្រោយមកខ្ញុំយកប៊ូតុង Subscribe ចុចមកនេះចុចលើនេះមកបាទបន្ទាប់មកនេះវីដេអូដែលយើងបានសេវមិញបាទចុចលើវាមកបាទសេវគឺវានឹងលូតឯនេះបងប្អូនអស់គ្នាឃើញទេអញ្ចឹងបងប្អូនទាំងអស់គ្នាចង់បិទនេះអាពណ៌នេះនៅខាងនេះទាំងអស់ហ្នឹងគឺបងប្អូនទាំងអស់គ្នាគ្រាន់តែ scroll ឡើងមកលើតិចបងប្អូនចុចលើតានេះអាកន្លែងរូបមនុស្សច្រត់ដៃណាចុចមកលើហ្នឹងតោះមកបងប្អូនចុចបើកអានេះបើកមកអូខេគឺវាដាច់អស់ហើយបាទ click មកគឺវាដាច់ហើយបងប្អូនទាំងអស់គ្នាឃើញទេបាទឥឡូវយើងយកអាហ្នឹងយកទៅដាក់ជុំជំរងកន្លែងយើងមើលមកបាទខាងណាបាទឥឡូវដាក់ត្រង់នេះឬក៏មិនបាទដាក់ត្រង់នឹងមកបន្ទាប់មកបងប្អូនចុចលើអានេះម្ដងទៀតបាទចុចលើត្រង់នេះហើយបងប្អូនយកអានេះអារុញឡើងនេះបាទរុញឡើងបាទចុចលើត្រង់នឹងមកហើយយកលេខ1ហ្នឹងទៅបងប្អូនឃីកមកបាទបងប្អូនទាំងអស់គ្នាចាំមើលខ្ញុំផ្លេងតិចណានេះឃើញទេបងប្អូនទាំងអស់គ្នាបាទគឺវានឹងលូតឡើងមកបាទហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំក៏ដូចជាអស់ត្រឹមប៉ុណ្ណេះដែរបាទអញ្ចឹងសូមមកបងប្អូនជួយចុចជាចុងក្រោយសូមឲ្យបងប្អូនជួយចុច Subscribe បាទបន្តមកចុចរូបកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូរបស់ខ្ញុំថ្មីថ្មីបាទអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាបាទជួយចុច Subscribe ខ្ញុំផងបាទជួយខ្ញុំនៅវីដេអូក្រោយទៀតបាទបាយបាយ